េមានកូនកូនរបស់យើងពេញរូបពេញរាងទៀតយើងធ្វើមិនខ្មិចទៀតញោមរៀបការឲ្យកូនតទៅទៀតដល់ពេលមានរៀបការឲ្យកូនកូនហ្នឹងមានចៅយើងមានចៅមិនអញ្ចឹងណាញាតិញោមអញ្ចឹងយើងផ្លាយទៅជាចៅផ្លាយទៅជាជីដូនគេជីតាគេដល់ពេលបន្តិចទៀតផ្លាយទៅជាជីតាទួតនិងយាយទួតដល់ពេលចង់ក្រោយផ្លាយទៅជាអីញោមផ្លាយទៅជាអីគឺខ្មោចយាយគេតាគេកិច្ចផត់អត់ញោមកិច្ចមិនផត់ទេអញ្ចឹងបើយើងមិនចង់ឈឺក៏ត្រូវតែឈឺបើយើងមិនចង់ចាស់ក៏ត្រូវតែចាស់ដែរអញ្ចឹងនៅក្នុងឱកាសវេលាពេលនេះគឺអាត្មាភាពនឹងលើកយកគោធម៌សំដែងអំពីជំនឿទី1គឺសំដែងអំពីសាសតតតិគឺជំនឿទៅលើបុគ្គលដែលស្លាប់ហើយកើតវិញប៉ុន្តែការកើតនឹងឯងមានលក្ខណៈទៀងនិងមួយទៀតគឺឧច្ឆេតតតិគឺសัตว์ដែលស្លាប់ទៅបុគ្គលដែលស្លាប់ទៅគឺសូន្យមួយទៀតគឺសំដែងអំពីថាតើខ្ញុំព្រះករុណាធ្វើបុណ្យខុសពី7ថ្ងៃបានសម្រេចដែរឬទេតើនៅក្នុងរយៈពេល7ថ្ងៃហ្នឹងតើញាតិរបស់ខ្ញុំនៅផ្ទះហ្នឹងដែរឬទេដល់ពេលមួយទៀតសំដែងអំពីថាតើប្រសិនបើយើងមិនធ្វើបុណ្យឲ្យតើញាតិទាំងឡាយហ្នឹងដាក់ទំនាយដល់យើងមែនដែរឬទេញាតិញោមអូអញ្ចឹងនៅក្នុងសាសតៈតិដ្ឋិគឺបញ្ហាហ្នឹងឯងកើតឡើងតាំងពីមុនព្រះសមណគោតមបរមគ្រូនៃយើងបានត្រាស់ដឹងអញ្ចឹងគឺសាសតៈតិដ្ឋិមានន័យថាតិដ្ឋិនៃការយល់ឃើញរបស់បុគ្គលមួយនឹងឯងគាត់មានតិដ្ឋិលើកឡើងថាមានទស្សនៈលើកឡើងថាកាលណាបើបុគ្គលគ្រប់រូបដែលស្លាប់ហើយច្បាស់ណាស់នឹងកើតវិញប៉ុន្តែការកើតនៃបុគ្គលនឹងឯងមានលក្ខណៈទៀងមិនញោមដឹងអត់ញោមបើអត់ដឹងទុកអាត្មាប្រាប់គាត់មានទស្សនៈលើកឡើងថាបុគ្គលដែលស្លាប់ហើយប្រសិនបើស្លាប់ជាភេទស្រីនឹងបដិសន្ធិមកវិញជាភេទស្រីបើភេទប្រុសនឹងបដិសន្ធិឡើងជាភេទប្រុសមកវិញបើស្លាប់នៅក្នុងត្រកូលអ្នកមានច្បាស់ណាស់ថានឹងកើតមកអ្នកមានវិញបើបុគ្គលនឹងជាសត្វគោច្បាស់ណាស់ថាកើតមកវិញនឹងសត្វគោទៀតញោមយល់មិនដែរញោមជឿអត់ញោមកំតាន់ជឿញោមចាប់សិនហ្នឹងហើយចាំអាត្មាបកស្រាយឲ្យស្ដាប់ដល់ពេលមួយទៀតឧច្ឆេតតថេដែលទស្សនៈនឹងបានលើកឡើងថាសត្វដែលស្លាប់ទៅហើយគឺសូន្យសូន្យមែនណាកង់មែនញោមសូន្យមែនអត់ញោមសូនមែនហ្នឹងហើយអញ្ចឹងគឺញោមសូនញោមចាំអាត្មាសម្ដែងទៅទៀតដល់ពេលហើយមានតិដ្ឋិទាំងពីរហ្នឹងបានកើតឡើងមានទស្សនៈហ្នឹងបានកើតឡើង
ដល់ពេលព្រះអង្គទ្រង់ត្រាស់ដឹងទៅព្រះអង្គថាបុគ្គលគ្រប់រូបគឺកាលណាប្រសិនបើស្លាប់ទៅគឺមិនទៀងទេមិនទៀងហើយមិនសូន្យទៀតអញ្ចឹងគឺទស្សនៈរបស់ប្រពន្ធប្រសាមាសាមពុទ្ធបរមគ្រូនៃយើងផ្ទុយអំពីទស្សនៈនៃបុគ្គលពីរហ្នឹងគឺសាសតតតិនិងឧឆេតតតិដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលដែលស្លាប់ហើយគឺមិនទៀងទេហើយក៏មិនសូន្យដែរមិនទៀងហើយមិនសូន្យញាតិញោមជឿអញ្ចឹងអត់មិនទៀងត្រង់ថាប្រសិនបើយើងជាមនុស្សស្រីមិនមែនឲ្យតែស្លាប់ទៅនឹងបដិសន្ធិកើតមកជាមនុស្សស្រីទៀតទេបើយើងជាមនុស្សប្រុសមិនប្រកាសថាកើតឡើងបដិសន្ធិឡើងជាមនុស្សប្រុសទេគឺអាស្រ័យនឹងកម្មចាស់របស់យើងឲ្យផលដែលញ៉ាំងវិបាកនឹងឯងឲ្យកើតឡើងបដិសន្ធិនៅក្នុងភពណាមួយក៏យើងមិនដឹងដែរអ្នកខ្លះប្រសិនបើបន់របស់គាត់ល្អនឹងបដិសន្ធិទៅនៅក្នុងសកតិភពអ្នកខ្លះដែលបានបន់ល្អដែរទៅក៏ញ៉ាំងអត្តភាពរបស់ខ្លួនឲ្យកើតទៅជាមនុស្សទៀតដល់ពេលអ្វីដែលព្រះអង្គថាមិនសូននោះគឺដោយសារមានញាតិញោមណាចាំជាតិអត់ញោមមានអត់មានអូដល់ពេលអ្នកវិទ្យាសាស្ត្រក៏គេបានមានទស្សនៈថាមនុស្សដែលស្លាប់ទៅគឺសូនដល់ពេលញាតិញោមនៅស្រុកខ្មែរញោមថាឲ្យតែស្លាប់ទៅសូនដូចគ្នាឲ្យតែស្លាប់ទៅសូនចុះញាតិញោមមានបានឆ្ងល់អត់ឆ្ងល់ត្រង់ថាហេតុអីបានជាមានបុគ្គលខ្លះចាំជាតិរហូតទៅដល់បុគ្គលខ្លះបានចាំថានេះផ្ទះនេះគឺជាផ្ទះរបស់ខ្ញុំអ្នកនេះគឺជាប្តីរបស់ខ្ញុំអ្នកនេះជាកូនរបស់ខ្ញុំរហូតចាំដល់ប៉ុណ្ណឹងទៀតញោមអញ្ចឹងជឿថាមនុស្សដែលស្លាប់ទៅកើតវិញអត់ញោមជឿអត់ជឿអូអញ្ចឹងលែងសូនណាញោមអញ្ចឹងអ្វីដែលគិតថាសូនពីមុនមានន័យថាខុសសូម្បីតែវិទ្យាសាស្ត្រក៏មានការឆ្ងល់ដែរថាហេតុអ្វីបានជាខ្លួនសិក្សាទៅឃើញថាបុគ្គលដែលស្លាប់ទៅសូនតែផ្ទុយទៅវិញអ្នកដែលកើតមកបុគ្គលខ្លះសុទ្ធតែជាអ្នកដឹងជាតិអញ្ចឹងអ្នកវិទ្យាសាស្ត្រខំស្រាវជ្រាវថាហេតុអីបានជាបុគ្គលនឹងចាំជាតិក៏នាំអ្នកដែលចាំជាតិនឹងឯងទៅសាកសួរអញ្ចឹងគេខំប្រឹងប្រែងរកមូលហេតុនៃការកើតហ្នឹងអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលដែលស្លាប់ហើយពិតមែនប៉ុន្តែនឹងបដិសន្ធិកើតឡើងមកវិញប៉ុន្តែការបដិសន្ធិហ្នឹងអាស្រ័យនឹងវិបាកកម្មរបស់ខ្លួនដែលញ៉ាំងអត្តភាពរបស់ខ្លួនទៅកើតនៅទីណាមួយនោះគឺយើងមិនដឹងទេនៅស្រុកយើងនេះមានអ្នកចាំជាតិអត់ញោមមានមិនថានៅយើងទីនេះវាលត្រែងទេសូម្បីតែនៅដល់សហរដ្ឋអាមេរិកក៏មានអ្នកចាំជាតិដែរអញ្ចឹងទស្សនៈនៃការលើកឡើងថាបុគ្គលដែលស្លាប់ទៅហើយសូន្យគឺមិនអាចទេសូម្បីព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក៏ព្រះអង្គដឹងនៅជាតិកំណើតដែលព្រះអង្គបានអន្ទោលទៅកើត
នៅក្នុងសត្វឯណានេះមួយនោះក៏ព្រះអង្គបានត្រាស់ដឹងញាណដឹងនៅសម្បញ្ញត្តិញាណដែលព្រះអង្គបានកាត់បដិសន្ធិហ្នឹងគឺព្រះអង្គបានដឹងណាស់ញោមបានព្រះអង្គថាយើងរាល់គ្នានឹងឯងសុទ្ធតែមានឧបនិស្ស័យនឹងគ្នាទៅវិញទៅមកយើងមិនដឹងថាបុគ្គលទី1ជាម្ដាយរបស់យើងកាលពីមុនមកក៏យើងមិនដឹងមិនដឹងថាបុគ្គលទី2ធ្លាប់ជាស្វាមីរបស់យើងក៏មិនដឹងយើងមិនដឹងថាបុគ្គលដែលយើងធ្លាប់ធ្វើបាបដែលជាកូនឈ្នួលរបស់យើងនោះតែមិនស្រួលកូនឈ្នួលរបស់យើងដែលយើងវាយធ្វើបាបនោះជាម្ដាយរបស់យើងក៏យើងមិនដឹងដែរញាតិញោមព្រោះថាយើងមិនបានពិចារណាថាខ្លួនយើងនឹងកើតនៅទីណាយល់អត់ញោមយល់អត់អាស្ដីរកឈប់ទេឡើងហ្នឹងញោមបងអញ្ចឹងគឺនេះហើយគឺជាអតិថិរបស់បុគ្គល2លើកឡើងដល់ពេលអ្វីដែលប្រសិនបើការលើកឡើងហ្នឹងថាបុគ្គលដែលស្លាប់ទៅសត្វដែលស្លាប់ទៅសូន្យគ្រប់រូបចោះចាំបាច់ធ្វើបន់ធ្វើអីញោមធ្វើបន់ធ្វើអីបើសូន្យអស់ហើយហ្នឹងធ្វើបន់ធ្វើអីធ្វើទៅអីញោមបងធ្វើបានបន់ហ្នឹងបានបន់ទៅដល់នរណាគេញោមបងហ្នឹងហើយដើម្បីបានទៅដល់មាតាបិតារបស់យើងអញ្ចឹងបន់ហ្នឹងឯងសម្រាប់ទៅការឲ្យទានការឲ្យទាននៅទីនេះគឺជាការឲ្យទានចំពោះភិក្ខុសង្ឃដែលនៅក្នុងតារាកតិសោព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងចំណុចនៃភាសាបាលីមួយថាសង្ឃមហេជាទានតម្កល់នៅល្អហើយក្នុងសង្ឃព្រោះថាបុគ្គលដែលបានស្លាប់ហើយទៅគឺជាបុគ្គលដែលដឹងទៅដោយញាណដែលដឹងទៅដោយញាណរបស់ខ្លួនដែលយើងមិនអាចហុចទៅដោយផ្ទាល់បានទេមានញាតិញោមណាអាចហុចបាយទឹកនំចំណីនឹងទៅដល់ញាតិរបស់ខ្លួនដែលបានស្លាប់អត់ញោមអត់បានទេការហុចទៅដោយផ្ទាល់ដៃគឺមិនមានទេគឺមានតែការឧទ្ទិសបុណ្យកុសលយកទៅបញ្ជូនឲ្យគាត់ហើយគាត់ឆ្ងល់ទៀតថាចុះប្រសិនបើខ្ញុំប្រការណាធ្វើបុណ្យខុសពី7ថ្ងៃនេះបានដែរឬទេបានអត់ញោមបានអត់បានព្រោះបុណ្យនឹងឯងកើតនៅក្នុងចិត្តរបស់យើងរាល់គ្នាកាលណាប្រសិនបើចិត្តរបស់យើងលំអោននឹកទៅដល់គុណរបស់គាត់ហើយច្បាស់ណាស់ថាបុណ្យកុសលនឹងសម្រេចទៅដល់គាត់សម្រេចទៅដល់គាត់បានឧទាហរណ៍ប្រសិនបើយើងចាំតែដល់ថ្ងៃទី7យើងធ្វើចុះថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3គាត់ចង់បានអត់ញោមគាត់ចង់បានដែរចុះប្រសិនបើយើងជាកូនចៅនេះយើងនៅមានកូនចៅនៅរស់ប្រសិនបើកូនចៅថាម៉ែថ្ងៃច័ន្ទថ្ងៃអង្គារកំហូបបាយចាំថ្ងៃអាទិត្យថ្ងៃទី7ចាំហូបញោមព្រមដែរអត់ព្រមទេអញ្ចឹងគឺចង់បានរាល់ថ្ងៃចង់បានរាល់ថ្ងៃឲ្យតែបុណ្យកុសលដែលកូនចៅបានធ្វើបញ្ជូនឲ្យគាត់
គឺគាត់ចង់បានមិនមែនថាចាំតែ7ថ្ងៃទេចុះហេតុអីបានជាត្រូវធ្វើ7ថ្ងៃថានេះគឺជាទំនៀមទម្លាប់នៃការបង្កើតឡើងរបស់អ្នកប្រាជ្ញយើងទេដែលជាការកំណត់ថារយៈពេលថ្ងៃទី7បងប្អូនកូនចៅម្ចាស់ដើមទានប្រធានដើមបនទាំងអស់នឹងមកជួបជុំគ្នាដើម្បីធ្វើបនយកទៅឲ្យបញ្ជូនទៅឲ្យអ្នកម្ដាយដែលបានស្លាប់យល់អត់ញោមអញ្ចឹងរឿងនឹងឯងគឺតាក់តងជាមួយនឹងទេសៈភិក្ខុដែលលោកស្រឡាញ់ចៃវររបស់លោកណោះដែលលោកចំពាក់ជាប់ចំពាក់នៅឆន្ទរាគៈដែលស្រឡាញ់នៅចៃវរខ្លាំងពេកទៅក៏បដិសន្ធិកើតទៅជាចៃចៃតោងចៃវរនឹងទោះបីជាទេសៈភិក្ខុនឹងឯងលោកស្រែកថាទេចៃវរនេះជាចៃវររបស់អាត្មាអញទេទោះបីស្រែកយ៉ាងណាក៏គេមិនឮមិនដឹងថាសំឡេងចៃនឹងប្រមាណមេកាហឺតផងអត់បានឮទេដល់ពេលផុតពីកំណើតនៃការកើតទៅជាសត្វដេរឆាន7ថ្ងៃទើបទៅសោយសក់នៅទេវលោកឯណោះវិញញញោមដល់ពេលហើយយើងយកទំនៀមទម្លាប់នៃការលើកឡើងនៅក្នុងរឿងទេសៈភិក្ខុដល់ពេលមួយទៀតរឿងព្រះបាទបក្សេណតិកោសលដែលមានអគ្គមហេសីឈ្មោះព្រះនាងមលកាណោះដែលបានសែបនៅមេធនធំជាមួយនឹងសត្វឆ្កែនៅក្នុងបន្ទប់នោះធ្វើឲ្យញាំងអត្តភាពរបស់ព្រះនាងមលកានឹងទៅកើតនៅក្នុងប្រែតអស់រយៈពេល7ថ្ងៃដល់ពេលស្ដេចទៅថ្វាយបង្គំព្រះអង្គទៅក៏ប្រគេនចង្ហាន់ដល់ព្រះអង្គទៅបំណងនឹងសួរព្រះអង្គថាតើភរិយារបស់ខ្លួនអគ្គមហេសីរបស់ខ្លួននឹងកើតទៅទីណាព្រោះថាស្ដេចនឹងឯងគិតថាប្រសិនបើប្រពន្ធរបស់ខ្លួនទៅកើតនៅក្នុងអវជ័យនរោទៅកើតនៅក្នុងប្រែតក៏ស្ដេចនឹងអត់ជឿដែរលុះត្រាតែភរិយារបស់ខ្លួននឹងឯងទៅកើតនៅក្នុងទេវលោកទៅស្ដេចជឿដោយសារអីបានជាគាត់អត់ជឿញោមដោយសារភរិយាអគ្គមហេសីរបស់ស្ដេចព្រះបាទបសេណតិកោសលគាត់ធ្វើបន់ច្រើនដល់ពេលធ្វើបន់ច្រើនគាត់ជឿថាបន់កសលនេះនឹងអាចយឺតយោងពេលអគ្គមហេសីរបស់ព្រះអង្គនឹងទៅកើតទេវលោកតែផ្ទុយទៅវិញអគ្គមហេសីរបស់ព្រះអង្គទៅកើតនៅក្នុងប្រែតអស់រយៈពេល7ថ្ងៃដោយសារការដាច់នៅកាមេនិងការមុសាដល់មហារាជគឺព្រះបាទបសេណតិកោសលអញ្ចឹងរឿងទាំងឡាយនឹងឯងសុទ្ធតែជាប់តាក់ទងគ្នាជាមួយនឹងការមានជំនឿទៅលើការធ្វើបន់ខួបគម្រប់7ថ្ងៃមួយទៀតអ្វីដែលយើងជឿមានជំនឿតតគ្នានោះអំពីការញោមស្គាល់កៅអុយអត់ញោមស្គាល់ផ្ទះអត់ចម្លែកបនកងអាចារ្យអត់មានអញ្ចឹងគឺកងអាចារ្យដឹងច្រើនហ្នឹងហើយគឺអាត្មាក៏មិនថាធ្វើទៅបានឬមួយមិនបានដែរ
នៅពេលខ្លះយើងមានជំនឿទៅលើការបូជាផ្ទះមិនចឹងញោមបូជាផ្ទះជឿជាក់ថារបស់ដែលយើងបានបូជាផ្ទះហ្នឹងនឹងបញ្ជូនទៅដល់ញាតិរបស់យើងដែលបានស្លាប់មិនចឹងញោមបប៉ុន្តែនៅក្នុងតារាបកតដែលសូត្រព្រះអង្គទ្រង់ត្រាស់សម្ដែងថាកោរខេតថនវចតិកោរកម្មគឺការភ្ជួររាស់ដីស្រែចម្ការមិនមាននៅក្នុងឋានប្រែទេញាតិញោមការភ្ជួររាស់គោការចិញ្ចឹមគោយកទឹកដោះការភ្ជួររាស់ទាំងឡាយហ្នឹងមិនមាននៅក្នុងឋានប្រែទេស្ដាប់បានអត់ញោមអូអត់មានទេវេណិជាតាតិស័យណដ្ឋេការជួញដូរពាណិជ្ជកម្មទាំងឡាយក៏មិនមាននៅក្នុងឋានប្រែដែរតិចច្រឡំថាឋានប្រែតមានផ្សារប្រែកឃ្លោកចោះតិចច្រឡំថាឋានប្រែតមានផ្សារប្រែកតូចចោះអត់មានទេតិចច្រឡំថាផ្សារនៅក្នុងឋានប្រែតមានផ្សារអ៊ីអនមានផ្សារសូរិយាផ្សារថ្មីអីចោះគឺអត់មានទេវេណិជាតាតិស័យណដ្ឋេការជួញដូរការដោះដូរទាំងឡាយនៅក្នុងឋានប្រែតគឺមិនមានទេអ្នកកយាកយ៉ាងការដោះដូរដោយលុយក៏មិនមាននៅក្នុងឋានប្រែតដែរញាតិញោមនៅក្នុងឋានប្រែតក៏អត់មានការដោះដូរដោយថវិកាដោយលុយដែរដល់ពេលថ្ងៃត្រង់គឺព្រះអង្គផត់តាដល់ពេលព្រះអង្គផត់តាគឺលោកសោធរហ្នឹងឯងថាកោរខេតថនវចតិវណិជាតាតិស័យណដ្ឋហិរញ្ញេនកយាកយ៉ាងការដោះដូរដោយលុយក៏អត់មានដែរការហុចលុយទៅឲ្យគ្នាទៅវិញទៅមកក៏អត់មានដែរតិចថាខ្ញុំបូជាលុយ $100,000យកទៅឲ្យញាតិរបស់ខ្ញុំមិនដូចនៅផ្សារប្រៃឃ្លោករបស់យើងទេចង់កាន់$100យកទៅដោគឺបាន$100ជាថវិការាយមកវិញប៉ុន្តែនៅក្នុងឋានប្រែតគឺអត់មានទេណាញាតិញោមប៉ុន្តែការធ្វើនេះក៏យើងធ្វើទៅដោយសារយើងគិតថាបើរនាំងមួយរួចក៏នៅរនាំងមួយទៀតដែរមិនចឹងណាញោមបអញ្ចឹងយើងត្រូវធ្វើយ៉ាងណាមានន័យថាប្រសិនបើញាតិញោមឃ្លានអីហូបឲ្យហើយទៅញោមឃ្លាននំគ្រក់ហូបនំគ្រក់ឃ្លានបាញ់ឆៅហូបបាញ់ឆៅឃ្លានគុយទាវហូបគុយទាវឲ្យបានច្រើនច្រើនទៅព្រោះនៅឋានប្រែតគឺអត់មានទេតិចច្រឡំថាកាន់លុយឲ្យបានច្រើនទៅទិញបាញ់ឆៅនៅឋានប្រែតកុំច្រឡំគឺអត់មានទេញញោមជឿមានអានដល់ពេលសំដែងអញ្ចឹងទៅដូចថាដឹកគុណធ្លាប់មកពីឋានប្រែតអាត្មាមិនធ្លាប់មកទេប៉ុន្តែអាត្មាសំដែងទៅតាមដីការរបស់ព្រះអង្គចុះប្រសិនបើឋានប្រែតមានការភ្ជួររាស់គូមានការធ្វើស្រែចម្ការយើងចាំបាច់បញ្ជូនទៅទៀតអត់ញោមចាំបាច់អត់អត់ទេចុះប្រសិនបើនៅទីកន្លែងនោះ
មានផ្សារទំនើបមានការជួញដូរទាំងឡាយតើយើងចាំបាច់បញ្ជូនទៅទៀតអត់ញោមអត់ទេអញ្ចឹងប្រសិនបើនៅទីកន្លែងនោះមានការភ្ជួររាស់គោដូចនៅឋានយើងអត់មានការដោះដូរមានពាណិជ្ជកម្មទាំងឡាយញោមចង់ស្លាប់អត់ញោមចង់អត់ចង់ដោយសារឯងនៅទីនោះក៏មានដូចនៅទីនេះដែរហ្នឹងប៉ុន្តែនៅទីនោះវាអត់មានទេអត់មានទេមិនដូចនៅយើងនៅទីនេះទេចុះញាតិរបស់យើងដែលបានស្លាប់ទៅតើមានអីជាទីពឹងញាតិញោមមានមានទីពឹងគឺពឹងទៅលើបងប្អូនកូនចៅដែលជាកូនរបស់គាត់នៅក្នុងលោកនេះនៅក្នុងភពផែនដីយើងនេះនៅក្នុងឋានកណ្ដាលយើងនេះគឺបញ្ជូនបន់កសលទៅឲ្យគាត់ដោយមានឧបាសិកាហោមសេងជាដើមមានបុត្រាបុត្រីចំនួន8នាក់ព្រមទាំងកូនចៅជាដើមហ្នឹងឧទ្ទិសបុណ្យកុសលយកទៅឲ្យគាត់ទើបគាត់សម្រេចបានអញ្ចឹងញាតិញោមឆ្ងល់ទៀតថាចុះប្រសិនបើឧបាសិកាហោមសេងគាត់ទទួលបុណ្យកុសលការដែលគាត់នៅរស់បានច្រើនហើយគាត់មិនត្រូវការបុណ្យនេះទេតាបុណ្យនឹងតាណាញោមកំបន្តនាបនឹងហើយស្ដាប់តាមកងទៅមិនខុសទេគឺបនទាំងឡាយនឹងរមែងចម្រើនទៅដល់អ្នកឲ្យទានអញ្ចឹងគឺបនទាំងឡាយនឹងត្រឡប់មកឲ្យយើងវិញព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតថាបុគ្គលដែលឲ្យទានរមែងមិនអត់ផលអញ្ចឹងគឺផលទាំងឡាយនឹងរមែងត្រឡប់មកលើខ្លួនរបស់យើងវិញយល់អត់ញោមបអញ្ចឹងបនទាំងឡាយនឹងឯងរមែងចម្រើនទៅដល់អ្នកឲ្យទានបើញាតិរបស់យើងបានស្លាប់ហើយគាត់បរិបូរទៅដោយបនចាស់របស់គាត់មានហើយគឺគាត់មិនត្រូវការបនពីយើងទៀតទេដោយសារគាត់មានគ្រប់គ្រាន់ហើយអញ្ចឹងញាតិញោមឆ្ងល់ទៀតថាចោះសัตว์ប្រភេទណាខ្លះបុគ្គលប្រភេទណាខ្លះអាចទទួលបន់បានហើយបុគ្គលណាខ្លះដែលមិនអាចទទួលបន់បានញាតិញោមមានឆ្ងល់អត់ញោមឆ្ងល់ដែរតអត់អីទេហ្នឹងហើយបានឆ្ងល់អីសួរហ្នឹងទៅដើម្បីបានជាបញ្ញាអាត្មានឹងដោះស្រាយឲ្យទី1ប្រសិនបើញាតិរបស់យើងដែលមានការធ្វើនៅកម្មទាំងឡាយមានបាណាមានអតនេតាមានកាមេមានមុសាសូរាជាដើមហ្នឹងញ៉ាំងអត្តភាពរបស់គាត់ឲ្យធ្លាក់ទៅក្នុងអវជ័យនរោប្រសិនបើគាត់ទៅធ្លាក់នៅក្នុងអវជ័យនរោពិតមែនបនកសលដែលយើងធ្វើនៅក្នុងថ្ងៃនេះមិនអាចសម្រេចទៅដល់គាត់បានទេដោយសារនៅក្នុងអវជ័យនរោគឺមានភ្លើងជាអាហាររបស់ខ្លួនមានកម្មនឹងឯងគឺជាពូជពងជាចំណីអាហាររបស់ខ្លួនអញ្ចឹងបើញាតនឹងឯងទៅកើតនៅក្នុងអវជ័យនរោគក៏មិនអាចទទួលបុណ្យកុសលបានដែរដល់ពេលមួយទៀតប្រសិនបើសัตว์
បើញាតិរបស់យើងទៅកើតនៅក្នុងដេរឆានញាតិញោមស្គាល់ដេរឆានអត់ញោមមានឆ្កែមានឆ្មាមានគោមានក្របីជាដើមហ្នឹងក៏មិនអាចធ្វើបន់ទៅឧទ្ទិសទៅដល់ឲ្យគាត់បានដែរហេតុអីញាតិញោមហេតុអីព្រោះសត្វទាំងឡាយដែលបានបដិសន្ធិនឹងឯងមិនមាននៅធម្មសញ្ញាមិនអាចទទួលបន់កសលដែលយើងធ្វើបានទេដោយសារប្រសិនបើសត្វគោមានអីជាអាហារញោមមានស្មៅជាចំណីរបស់ខ្លួនដល់ពេលសត្វឆ្កែមានអាហារសេសសល់ពីមនុស្សជារបស់ខ្លួនប្រសិនបើទៅកើតជាសត្វចន្លែនសត្វចន្លែនមានដីជាអាហាររបស់ខ្លួនអញ្ចឹងបើយើងធ្វើបន់យ៉ាងណាក៏មិនអាចទៅដល់គាត់បានដែរដោយសារសត្វទាំងឡាយហ្នឹងមានចំណីអាហាររបស់ខ្លួនហើយដល់ពេលទី3ប្រសិនបើញាតិរបស់យើងបដិសន្ធិបើគាត់បានធ្វើល្អបដិសន្ធិទៅកើតមកជាមនុស្សព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើញាតិនឹងឯងកើតមកជាមនុស្សបុណ្យកុសលដែលយើងធ្វើទៅក៏មិនអាចសម្រេចទៅដល់គាត់បានដែរអត់បានទេញាតិញោមមានញាតិញោមណាអត់ហូបបាយហើយចាំកូនឧទ្ទិសឲ្យអត់ញោមមានអត់អត់ទេអញ្ចឹងមនុស្សមានអាហាររបស់មនុស្សមិនចាំបាច់បងប្អូនកូនចៅណាឧទ្ទិសយកទៅឲ្យទេកាលណាប្រសិនបើយើងរងចាំនៅការឧទ្ទិសដែលកូនចៅរបស់យើងជាតិមុនឧទ្ទិសឲ្យច្បាស់ណាស់ថាយើងទាំងអស់គ្នានឹងដាច់ពោះស្លាប់អស់ហើយស្លាប់អស់ហើយអញ្ចឹងគឺមិនចាំបាច់ទេមួយទៀតប្រសិនបើញាតិនឹងមានបុណ្យកុសលខ្លាំងទៅកើតជាទេវតាដល់ពេលទៅកើតជាទេវតាក៏មិនត្រូវការបុណ្យកសលទៀតដែរព្រោះមានបុណ្យបរិបូរណ៍របស់គាត់ទៅហើយមិនបាច់ចាំទេប៉ុន្តែអ្នកដែលបានទៅកើតជាទេវតានោះមិនមានច្រើនទេមានតិចបំផុតញាតិញោមញាតិញោមទាំងចិត្តស្ដាំតិចតិចណាញោមក៏មិនយូរទេព្រោះយើងគិតថានៅក្នុងរោងបន់មួយអ្នកដែលស្ដាប់ធម៌ច្រើនជាយាយយតាតាច្រើនជាលោកអាចារ្យអញ្ចឹងអ្នកដែលបានកើតទៅជាទេវបុត្រនោះមានប្រមាណតិចដល់ពេលមានប្រមាណតិចអញ្ចឹងទៅដល់ពេលបានស្រីស្នំម្នាក់សតែម្អងសតែ500អ្នកដោយសារយាយយាយស្ដាប់ធម៌ទេសនាច្រើនយាយយាយធ្វើបន់ច្រើនដល់ពេលហើយយាយយាយកើតទៅជាសតែទេវតាទាំងអស់សតែជាទេវតាស្រីដល់ពេលខ្សត់ទេវបុត្រមានតែទេវបុត្រតិចតួចទៅធ្វើឲ្យទេវបុត្រមានស្រីស្នំច្រើនដល់ពេលទេវបុត្រត្រេកត្រអាលនឹងការមេខ្លាំងពេកទៅភ្លេចបាយភ្លេចទឹកចុះតេមកកើតនៅក្នុងអវជ័យនរៈទៀតសូមអនុមោទនា